សួស្តីបងប្អូនអរគ្នាវីដេអូមុនចាំមក unbox ជាមួយនឹងពង Dinosaur ឥឡូវនេះគឺចាំមក unbox ជាមួយនឹងអវ៉ាន់ក្មេងស្រីម្ដងចង់ដឹងថានៅក្នុងនឹងមានអីតោះមកមើលទាំងអស់គ្នាប្រភេទអាកំបាំងបែបនេះគឺចាំមានច្រើនម៉ូតមែនតើអញ្ចឹងបងអូនចង់បានម៉ូតអីអាចមករើដល់ហាងក៏បានឬមួយក៏chat មកក្នុង page ក៏បានដែរចាំចាប់ផ្ញើម៉ូតឲ្យមើលណាចំពោះម៉ូតនេះដែរគឺធ្វើលក្ខណៈដូចជាកាបូបអញ្ចឹងអូនអូនស្រីៗអីគឺគាត់ឃើញដឹងតែស្រឡាញ់ហ្មងយើងអាចកាន់ដៃបានណាចំពោះអវ៉ាន់នៅខាងក្នុងនឹងដែរគឺមានដូចជាប្រភេទកងក្រមុំម៉ូតខុសៗគ្នាអញ្ចឹងយើងអត់ដឹងថាបើកបានម៉ូតអីទេសំខាន់កងក្រមុំនឹងយកទៅគឺមានប្រយោជន៍ផ្សេងទៀតលេងចាំអ្នកលក់ប្រាប់នៅបន្ទាប់ទៀតឥឡូវមក unbox សិនបើកដំបងមកគឺចេញក្បាលផ្សេងខ្លួនផ្សេងហ្មងឥឡូវមកគុំចូលគ្នាឲ្យពាក់កៅអៅគេមាន free ជាមួយនឹង sticker ស្បែកជើងមកគូឲ្យទៀតអានេះចែកបើកបានពណ៌ហ្នឹងអញ្ចឹងបងអូនតែងទៅមិនប្រកាសថាបើកបានពណ៌ដូចចែចំពោះកងក្រមុំនេះដែរគឺអាចដូរពណ៌រ៉ូបបាននៅពេលដែលត្រូវទឹកត្រជាក់ដូរពណ៌ផ្សេងពេលត្រូវទឹកក្តៅគឺដូរពណ៌ផ្សេងនេះមិនមែនចែលេងស៊ីអីណាគឺដូចនៅក្នុងវីដេអូហ្នឹងប៉ិតប៉ិតតែម្ដងហើយចំណុចពិសេសរបស់កងក្រមុំនេះមួយទៀតណាអាចបូមទឹកចូលមាត់ហើយបាញ់ចេញចេះបានទៀតហើយនេះម៉ាក់ម៉ាក់ទិញឲ្យកូនហើយគឺដឹងតែសប្បាយហ្មងនៅក្នុង stock គឺមានច្រើនមកច្រើនពណ៌ទៀតណាអញ្ចឹងសម្រាប់បងអូនដែលចង់មកដល់ទីតាំងគឺអាចមកខាងស្លឹង12បានចង់ទិញ online អាចធ្វើការតាក់ទងមក page ស្នាមសត1188បាន។